មកក៏ត្រូវបញ្ចង់ក្នុងចិនប្តិនជួរឿងមួយដែលឈឺចង់ចាប់បងអើយអូនយល់ក្រុមយ៉ាងខ្លួនបងក៏មើលឃើញស្រាប់យូរក៏ឈឹមក៏បងអ្នកបាញ់ចំពេលវេលាអងបងក៏ធ្លាប់អងបងរឿងល្អក៏ធ្វើអស់ហើយហេតុតែអូនចង់ឲ្យយើងនៅតែស្រឡាញ់គ្នាប៉ុន្តែបងមិនអើលៃដេញខាត្រូវតែបែកគ្នាការជួបជានេះបងសំថាមិនតទួលតាំងពីចេះស្រឡាញ់គ្នាបងចិនដាច់ខ្លាំងថ្ងៃនឹងអូនយំបងខឹងបងស្រឡាញ់បងតាមយំអងវបងដូចណែបងក៏យល់ពេលនេះអូនធ្វើចិត្តមិនបានអូនអន់ព្រោះស្រឡាញ់បងអូនអន់ព្រោះនៅស្មងថ្លៃស្ដាញ់តែបងស្ដីព្រោះអូនរស់ខ្វាំងបងមិនទាន់បានបេដូងមនុស្សណែស្រឡាញ់ខំបេងដូងមនុស្សប្រាណប្រាណបើអូនធ្វើចិត្តបានក៏មិនចាំទាំងក៏ត្រូវបញ្ចុះក្នុងចិនប្តិនជួរឿងមួយដែលឈឺចង់ចាប់បងអើយអូនយល់ក្រុមយ៉ាងខ្លួនបងក៏មើលឃើញស្រាប់ហើយក៏ឆ្ងាញ់ក៏មកអ្នកបាញ់ចំពេលវេលាអងបងក៏ធ្លាប់អងបងរឿងល្អក៏ធ្វើអស់ហើយហេតុតែអូនចង់ឲ្យយើងនៅតែស្រឡាញ់គ្នាប៉ុន្តែបងមិនអើលៃដេញខាត្រូវតែបែកគ្នាការជួបជានេះបងសំថាមិនតទួលតាំងពីចេះស្រឡាញ់គ្នាបងចិនដាច់ខ្លាំងថ្ងៃនឹងអូនយំបងខឹងបងតស្រីម្នាញ់ក៏អន់ម្លេះអូនអន់ព្រោះស្រឡាញ់បងតាមយំអងវបងដូចណែបងក៏យល់ពេលនេះអូនធ្វើចិត្តមិនបានអូនអន់ព្រោះស្រឡាញ់បងអូនអន់ព្រោះនៅស្មងថ្លៃស្ដាញ់តែបងស្ដីព្រោះអូនរស់ខ្វាំងបងមិនទាន់បានបេដូងមនុស្សណែស្រឡាញ់ខំបេងដូងមនុស្សប្រាណប្រាណបើអូនធ្វើចិត្តបានក៏មិនចាំហូបទាំងស្រឡាញ់គ្នាបងចិនដាច់ខ្លាំងថ្ងៃនឹងអូនយំបងខឹងបនតស្រីម្នាញ់ក៏អន់ម្លេះអូនអន់ព្រោះស្រឡាញ់បងតាមយំអងវបងដូចណែបងក៏យល់ពេលនេះអូនធ្វើចិត្តមិនបានអូន
ស្រឡាញ់បងអូនអូនព្រោះនៅស្មងថ្លៃស្រាញ់តែបងស្ដីព្រោះអូនរស់ខ្វងបងមិនទាន់បានបេដូងមនុស្សនៅស្រឡាញ់ខំបេងដូងមនុស្សប្រាយប្រាយបងធ្វើចិត្តបានក៏មិនចាំហូបទឹកណែអូនអូនព្រោះស្រឡាញ់បងអូនអូនព្រោះនៅភៀងក្តីអូនយំមងថ្លៃព្រោះចិនអូននៅក្តីស្រឡាញ់អូនអូនអង្វរប្រងម្នាក់ដែលកំពុងអស់ស្រឡាញ់អូនអូនត្រង់មិនអាចចេញពេលដែលបងចង់ទៅ